ក្រុមបីប្រៃពេជ្រសម្បត្តិប្រាប់ថាកីឡាករណាក៏មិនខ្លាចតែខ្លួនមិនវាជាមួយកីឡាករកម្ពុជារូបនេះទេទោះគេដាក់លុយ100,000 ដុល្លារក៏ដោយអ្នកប្រដាល់កំពុងឡើងដែររបស់កម្ពុជារហាសនាមក្របីប្រៃពេជ្រសម្បត្តិបាននិយាយច្បាស់ច្បាស់កាលពីពេលថ្មីថ្មីនេះថាដាច់ខាតរូបគេមិនប្រកួតជាមួយរៀមច្បងអ្នកខ្មៅឃីមឌីម៉ានោះទេ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកបើទោះបីជាគេដាក់ប្រាក់រង្វាន់រហូតដល់100,000 ដុល្លារអាមេរិកក៏ដោយអ្នកគាំទ្រគុនខ្មែរទាំងអស់ពិតជាបានស្គាល់អ្នកលេងដែលមានដើមកំណើតមកពីជាដែនខេត្តបន្ទាយមានជ័យឃីមឌីម៉ាដែរថាគាត់ជាកីឡាករម្នាក់ដែលមានបច្ចេកទេសនិងក្បាច់ល្អជាមួយគ្នានេះតាមរយៈក្បាច់វាយអត្តចរិតនិងឆន្ទៈនៅលើសាយវាយរបស់គាត់គឺបានធ្វើឲ្យកីឡាករចំនួនក្រោយចង់យកគំរូតាមនិងមានការគោរពគាត់ខ្លាំងចំពោះគាត់នៅមានការគោរពខ្លាំងចំពោះគាត់ហើយក្នុងចំណោមនោះក៏មានពេជ្រសម្បត្តិម្នាក់ផងដែរកាលពីប្រហែលខែមុនពេជ្រសម្បត្តិកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ធ្លាប់បាននិយាយម្ដងរួចមកហើយថាកីឡាករក្នុងចំនួន60គីឡូក្រាមទាំងអស់នរណាក៏គាត់អាចជួបបានដែរលើកលែងតែគ្នាចាស់ឃីមឌីម៉ាម្នាក់ប៉ុណ្ណោះដែលគាត់សូមមិនប្រកួតជាមួយដាច់ខាតដោយសារតែគាត់គឺបានចាត់ទុកឌីម៉ាគឺជាមិត្តរួមដែលខ្លួនគោរពបំផុតយ៉ាងណាមិញក្នុងពេលថ្មីថ្មីនេះរឿងដដែលនេះក៏ត្រូវបានគេជេរកកាយមកម្ដងទៀតហើយដោយសារតែមានគេគូបកងច្រើនពេកបន្ទាប់ពីខ្លួនដណ្ដើមបានខ្សែក្រវ៉ាត់គ្រុឌទី3ពីធនវណ្ណាពេជ្រសម្បត្តិបាននិយាយក្នុងកិច្ចសម្ភាសន៍មួយដែលដកស្រង់ចេញពី channel YouTube របស់កីឡាករលន់បញ្ញាថាគំថាឡើយគេដាក់ប្រាក់រង្វាន់20,000 ដុល្លារទោះបីគេដាក់ដល់100,000 ដុល្លារក៏គាត់មិនប្រកួតជាមួយរៀមច្បងឃីមឌីម៉ាដែរ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើក